បាទសួស្តីបងប្អូនទាំងអស់គ្នាដែលស្រឡាញ់ខាងគ្រឿងតន្ត្រីនេះបងបងថ្ងៃនេះបងអូនមាន haut-parleur 5ទឹកចំនួន4គូបងបងហើយមាន4គូអឺ5ទឹកក75នេះមាន2គូបងបងនេះមាន2គូហើយ5ទឹកក100មាន2គូ Challenger 650មួយគូហើយនឹង Challenger 1200មានមួយគូវិជាពពួក Challenger នេះគឺធ្លាប់ជួសជុលហើយជួសជុលទាំង4តែម្ដងប៉ុន្តែសម្រាប់5ទឹកក75នេះវិញគឺជួសជុលមួយនេះជួសជុលនេះមួយហើយក្រៅពីហ្នឹងគឺនៅសំណុំស៊ីនទាំងអស់នៅសំណុំស៊ីនទាំងអស់អញ្ចឹងសម្រាប់បងបងដែលមានតម្រូវការយកទៅលេងលក្ខណៈគ្រួសារអីដែលចង់បាន haut-parleur ប្រភេទ5ទឹកក75នេះអាចទាក់ទងបងប្អូនបានមាន2គូបងប្អូនមាន2គូហើយប្រភេទនោះគឺ650ហើយនឹង1200OK តោះឥឡូវយើងទៅមើលតម្លៃទាក់ទងទៅនឹង Accord 5ទឹកក75នេះនៅក្នុងមួយគូគឺបងអូនលក់75រៀលមួយគូ75រៀលមួយគូ75 free សេវាឲ្យមួយគូ75 free សេវាដឹកបងបងមួយគូ75ពីរគូនេះវាស្មើនឹង150អញ្ចឹងទាក់ទងទៅនឹង Challenger 650នេះមួយគូ125មួយគូ125ហើយ Challenger 1250នោះក៏មួយគូ125ដែរណាបងបងមួយគូ125ថ្លៃដូចគ្នាជួសជុលដូចគ្នាOK នៅលឺធម្មតាណាបងបងអត់មានគៀបកឡោតអត់មានអីទេណានៅលឺធម្មតាអត់មានបញ្ហាអីទេនេះអានេះក្តាំងរៀងប្រោដល់ហើយនេះអត់បញ្ហាទេដាក់ចូលធុងទៅOK OK អញ្ចឹងវីដេអូនេះមានប៉ុណ្ណឹងបងបងមានតម្រូវការអាចទាក់ទងបានអរគុណ។